ជាដំបូងនេះខ្ញុំសូមជម្រាបសួរលោកគ្រូនិងខ្ញុំទីស្រីមួយជាគរុសិទ្ធិបរិញ្ញាបក1មកពីថ្នាក់កថ្ងៃនេះនឹងខ្ញុំនឹងធ្វើការឆ្លុះបញ្ចាំងសម្រាប់មេរៀននៅក្នុងសប្តាហ៍ទី8តកតងជាមួយនឹងការវាយតម្លៃការអនុវត្តនិងការវាយតម្លៃជាក់លាក់និងតកតងជាមួយនឹងនីតិបទចា៎អញ្ចឹងសម្រាប់នៅក្នុងមេរៀននេះដែរគឺមានវត្ថុបំណងទី1យើងអាចកំណត់បានពីនិយមន័យលក្ខណៈពិសេសនៃការវាយតម្លៃការអនុវត្តការវាយតម្លៃជាក់លាក់និងពេលវេលាប្រើប្រាស់ការវាយតម្លៃការចុះអនុវត្តដើម្បីវាស់វែងពីបំណិនចំណុចខ្លាំងនិងដែនកំណត់នៃការវាយតម្លៃប្រភេទនេះទី2តកតងជាមួយនឹងកំណត់ភាពខុសគ្នារវាងតារាងបញ្ជីត្រួតពិនិត្យពិន្ទុមេត្តាឋានដាក់ពិន្ទុនីតិបទនិងកំណត់ពីប្រសិទ្ធភាពនិងគ្មានប្រសិទ្ធភាពនៃនីតិបទទី3តកតងជាមួយនឹងនីតិបទសម្រាប់ការវាយតម្លៃការអនុវត្តនិងការវាយតម្លៃជាក់ស្ដែងរួចជ្រើសរើសឧបករណ៍វាយតម្លៃនីមួយៗនិងប្រើប្រាស់ឲ្យបានត្រឹមត្រូវចាអញ្ចឹងសម្រាប់នៅក្នុងមេរៀននេះដែរមានមាតិកាដូចជាទី1តកតងជាមួយនឹងការវាយតម្លៃការអនុវត្តនិងការវាយតម្លៃជាក់លាក់ទី2តកតងជាមួយនឹងចរិតលក្ខណៈនៃការវាយតម្លៃការអនុវត្តចំណុចទី3តកតងជាមួយនឹងចំណុចខ្លាំងចំណុចខ្សោយនិងដែនកំណត់នៃការវាយតម្លៃការអនុវត្តចំណុចទី4តកតងជាមួយនឹងតម្រូវការមូលដ្ឋានសម្រាប់ការប្រើប្រាស់ការវាយតម្លៃការអនុវត្តចំណុចទី5តកតងជាមួយនឹងដំណើរការនៃការវាយតម្លៃទៅលើការអនុវត្តចំណុចទី6តកតងទៅនឹងលទ្ធផលសិក្សារំពឹងទុកក្នុងមួយពេលសិក្សាចំណុចទី7តកតងនឹងការដាក់ពិន្ទុនិងការវាយតម្លៃនិងតកតងជាមួយនឹងនីតិបទប្រភេទនីតិបទនិងសារៈសំខាន់ហើយនឹងចំណុចចុងក្រោយគឺស្នំពរក្នុងការបង្កើតនីតិបទចា៎អញ្ចឹងសម្រាប់ចំណុចទី1ការវាយតម្លៃការអនុវត្តនិងការវាយតម្លៃជាក់លាក់អញ្ចឹងគេសួរថាដូចម្ដេចដែលហៅថាការវាយតម្លៃការអនុវត្តអញ្ចឹងការវាយតម្លៃអនុវត្តគឺវាតកតងជាមួយនឹងការវាស់ស្ទង់សមត្ថភាពតកតងជាមួយនឹងចំណេះដឹងជាមួយនឹងបំណិនតែគាត់មានចំណេះដឹងហើយគាត់មានបំណិនគឺអាចអនុវត្តដើម្បីនឹងបង្កើតអ្វីមួយដែរចា៎អញ្ចឹងការវាយតម្លៃអនុវត្តគឺវាពាក់ព័ន្ធទៅនឹងការបង្ហាញរបស់សិស្សដែលតកតងទៅនឹងបំណិនឬមួយក៏សមត្ថភាពក្នុងការបង្កើតផលិតផលការឡើងធ្វើបទបង្ហាញឬមួយក៏ការបង្កើតចម្លើយហើយការវាយតម្លៃជាក់លាក់វិញវាបង្ហាញពីការវាយតម្លៃដែលតម្រូវឲ្យសិស្សហ្នឹងគាត់អនុវត្តការងារជាក់ស្ដែងដើម្បីបង្ហាញពីការអនុវត្តប្រកបទៅដោយចំណេះដឹងនិងជំនាញច្បាស់លាស់ការវាយតម្លៃមានលក្ខណៈជាក់ស្ដែងនៅពេលដែលយើងកំណត់តេស្តវាជាប្រភេទកិច្ចការដែលសិស្សត្រូវតែធ្វើសកម្មភាពចា៎ហើយនៅក្នុងកិច្ចការអនុវត្តនឹងមានលក្ខណៈបង្ហាញពីលក្ខណៈជាក់ស្ដែងនឹងគេបង្ហាញទៅលើទី1ភាពពិតជាក់ស្ដែងទី2មានការវិនិច្ឆ័យហើយនឹងច្នៃប្រឌិតទី3តម្រូវឲ្យសិស្សធ្វើការងារនឹងហើយវាតម្លៃសមត្ថភាពរបស់គាត់ហើយរបស់គាត់នឹងគឺត្រូវផ្សារភ្ជាប់ទៅនឹងបទពិសោធន៍ដែលមនុស្សពេញវ័យនៅកន្លែងធ្វើការហើយចុងក្រោយនោះដែរគឺផ្ដល់ឱកាសឲ្យយើងពិនិត្យឡើងវិញនិងអនុវត្តពិចារណានៅធនធាននិងទទួលបាននៅព័ត៌មានត្រឡប់មកវិញចា៎អញ្ចឹងសម្រាប់នៅក្នុងនេះដែរវាលើសពីការប្រឡងដោយសារតែវាមានការសង្កេតតទៅជាមួយនឹងការតាំងពិព័រណ៍ការធ្វើបទបង្ហាញផ្ទាល់មាត់ក៏ដូចជាការធ្វើពិសោធន៍ផលប័ត្រឬតទៅជាមួយនឹងការសម្ភាសក៏ដូចជាគម្រោងផ្សេងដែរអញ្ចឹងចាអញ្ចឹងសម្រាប់ចំណុចទី2បង្ហាញពីលក្ខណៈចរិតលក្ខណៈនៃការវាយតម្លៃការអនុវត្តអញ្ចឹងការវាយតម្លៃការអនុវត្តហ្នឹងផ្អែកទៅលើទី1សិស្សអាចពន្យល់ប្រាប់ពីហេតុផលហើយនឹងការពារសិស្សអាចសម្ដែងឬមួយក៏បង្កើតការកសាងផលិតផលឬធ្វើអ្វីមួយសិស្សប្រើប្រាស់បំណិនរបស់គាត់នឹងដើម្បីផ្ដល់ហេតុផលមកដល់គ្រូគេអាចប្រើប្រាស់គំនិតសំខាន់ហើយចាំបាច់ហើយនឹងពាក់ព័ន្ធជាទូទៅវាមានចម្លើយលើសពី1ហើយតម្រូវឲ្យមាននីតិបទនិងការដាក់លក្ខណៈវិនិច្ឆ័យច្បាស់លាស់សម្រាប់ការដាក់ពិន្ទុហើយការងាររបស់គាត់នឹងប្រកបទៅដោយនិរន្តរភាពដែរចា៎ហើយសម្រាប់ចំណុចទី3តទៅជាមួយនឹងចំណុចខ្លាំងចំណុចខ្សោយនិងដែនកំណត់នៃការវាយតម្លៃការអនុវត្តអញ្ចឹងចំណុចខ្លាំងគឺអាចវាស់វែងពីបំណិនក្នុងការបង្ហាញពីហេតុផលគ្រូប្រើលក្ខណៈវិនិច្ឆ័យជាក់លាក់សម្រាប់បង្ហាញពីការវាយតម្លៃហើយមានការចូលរួមយ៉ាងសកម្មពីសិស្សលើកទឹកចិត្តឲ្យសិស្សវាយតម្លៃខ្លួនឯងហើយការសិក្សានឹងកើតឡើងកំឡុងពេលដែលគាត់វាយតម្លៃហើយវាសង្កត់ធ្ងន់ទៅលើការអនុវត្តចំណេះដឹងក៏ដូចជាផ្សារភ្ជាប់ទៅនឹងជីវិតពិតចាហើយចំណុចខ្សោយវិញគឺតាក់ទងទៅនឹងវាពិបាកក្នុងការបង្កើតភាពជឿជាក់ឬមួយក៏ភាពជាក់លាក់វាអាចមានលក្ខណៈលំអៀងនៅក្នុងការវាស់វែងដោយសារតែធម្មជាតិនៃការផ្ដល់ពិន្ទុរបស់គ្រូមួយទៀតការសម្ដែងរបស់សិស្សវាអាចប្រែប្រួលទៅតាមពេលវេលាដែលជាលទ្ធផលក្នុងការសន្និដ្ឋានមិនត្រឹមត្រូវហើយវាទាមទារឲ្យគ្រូពិចារណាច្រើនទៅលើពេលវេលាការរៀបចំក៏ដូចជាការបំពេញរបស់សិស្សដែរចាអញ្ចឹងនៅក្នុងដែនកំណត់វិញគឺមានដូចជាភាពជឿជាក់និងភាពទៀងទាត់សំណេរអត្ថបទរបស់គាត់អាចជាប្រភពនៃកំហុសដែលធ្វើឲ្យការវាស់វែងការដាក់ពិន្ទុត្រូវបានអនុវត្តមួយទៀតភាពជាគំរូដោយសារតែវាទាមទារពេលវេលាមួយចំនួនសម្រាប់ឲ្យសិស្ស
គាត់អាចនឹងវាតម្លៃការអនុវត្តដូច្នេះវាមានគំរូតិចតួចសម្រាប់វាតម្លៃបំណិនរបស់សិស្សមួយទៀតតកតងជាមួយនឹងពេលវេលាគ្រូចំណាយពេលវេលាច្រើនក្នុងការបង្កើតកិច្ចការល្អការអភិវឌ្ឍនីតិបទក៏ដូចជាវិនិច្ឆ័យក្នុងការដាក់បន្ទុកក៏ដូចជាគ្រប់គ្រងកិច្ចការហើយនឹងការសង្កេតរបស់សិស្សដែរចាហើយចំណុចមួយទៀតតកតងជាមួយនឹងតម្រូវការមូលដ្ឋានសម្រាប់ការប្រើប្រាស់ការវាយតម្លៃចឹងតកតងទៅនឹងចំណុច3ទី1គឺត្រូវសង្កេតអាកប្បកិរិយាឬមួយក៏សមត្ថភាពជាក់លាក់របស់គាត់ទី2សកម្មភាពស្ម័គ្រឬជំនួយដែលមិនអាចវាស់បានទី3គឺកិច្ចការត្រូវផ្ដោតទៅលើលំនាំដែលអាចបង្រៀនបានចាហើយនៅក្នុងនេះដែរគឺគេមានកិច្ចការដែលត្រូវអនុវត្តធ្វើឲ្យវាងាយស្រួលក៏ដូចជាវិនិច្ឆ័យអាកប្បកិរិយារបស់សិស្សទៅតាមលក្ខណៈឲ្យស្ទង់តាមកម្រិតឬជំនាញនៃពួកគេហើយផ្ដល់ព័ត៌មានពីចំណុចខ្លាំងហើយចំណុចខ្សោយរបស់គេដែលតម្រូវឲ្យមានផលិតផលឬអាកប្បកិរិយាដែលមានតម្លៃក្នុងសិទ្ធិរបស់ពួកគេកិច្ចការអនុវត្តគួរតែជំរុញដោយឲ្យសិស្សហ្នឹងគាត់អាចស្វែងវាយតម្លៃរបស់សិស្សផងដែរហើយចំណុចទី5តកតងជាមួយនឹងការវាយតម្លៃផ្អែកលើការអនុវត្តគឺគេមានចំនួន3ជំហានទី1តកតងជាមួយនឹងការកំណត់គោលដៅចឹងការកំណត់គោលដៅហ្នឹងគេនិយាយថាតើយើងនឹងត្រូវវាយតម្លៃសិស្សម្នាក់ហ្នឹងទៅលើអីគេហើយយើងអាចសម្រេចក៏ដូចជាពិនិត្យមើលការវាយតម្លៃហ្នឹងទៅលើស្តង់ដារនិងគោលបំណងហើយតកតងជាមួយនឹងជំហានទី2គឺបង្កើតសកម្មភាពអនុវត្តគឺយើងរៀបចំគម្រោងឬកិច្ចការដែលឲ្យសិស្សគាត់ធ្វើនឹងដោយហេតុផលឬជំនាញហើយនឹងអាកប្បកិរិយារបស់ពួកគេដែរហើយកិច្ចការទាំងអស់នោះត្រូវតែមានភាពពិតជាក់ស្ដែងហើយមានយុត្តិធម៌ព្រមទាំងអាចបត់បែនហើយយើងនឹងក៏អាចសង្កេតបានដែរហើយសម្រាប់ជំហានទី3នោះគឺបង្កើតលក្ខណៈវិនិច្ឆ័យបន្ទាប់ពីគម្រោងនៃកិច្ចការត្រូវបានកំណត់លក្ខខណ្ឌចាំបាច់ត្រូវតែបង្កើតឡើងដើម្បីវាយតម្លៃភាពជោគជ័យរបស់សិស្សក៏ដូចជាគុណភាពផលិតផលនៃលក្ខណៈវិនិច្ឆ័យដែរចាអញ្ចឹងសម្រាប់ចំណុចទី6លទ្ធផលសិក្សារំពឹងទុកក្នុងមួយពេលសិក្សាអញ្ចឹងលទ្ធផលសិក្សារំពឹងទុកក្នុងមួយពេលសិក្សាសម្រាប់ការអនុវត្តគេផ្ដោតទៅលើ4ចំណុចទី1ការយល់ដឹងស៊ីជម្រៅទី2ការបង្ហាញហេតុផលទី3តកតងជាមួយនឹងបំណិនហើយនឹងទី4តកតងជាមួយនឹងផលិតផលដែរអញ្ចឹងការយល់ដឹងស៊ីជម្រៅគេផ្ដោតទៅលើការវាយតម្លៃអនុវត្តដែលផ្ដោតទៅលើការបង្រៀនចំណេះដឹងទូទៅហើយនឹងបំណិនហើយសិស្សត្រូវបង្ហាញពីអ្វីដែលគេយល់តាមរយៈការអនុវត្តចំណេះដឹងនិងបំណិនសម្រាប់ការបង្ហាញហេតុផលវិញសិស្សប្រើប្រាស់បំណិនក្នុងការបង្ហាញហេតុផលរបស់ពួកគេនៅពេលដែលគេបង្ហាញបំណិននិងប្រើប្រាស់ផលិតផលសិស្សប្រើប្រាស់ដំណើរការក៏ដូចជាវិភាគសំយោគការគិតស៊ីជម្រៅការសន្និដ្ឋានការទស្សន៍ទាយក៏ដូចជាទូទៅកម្មនិងតេស្តសមិទ្ធកម្មដែរចាអញ្ចឹងតកតងជាមួយនឹងបំណិនគឺតម្រូវឲ្យសិស្សបង្ហាញពីទំនាក់ទំនងក៏ដូចជាការធ្វើបទបង្ហាញនិងបំណិនចិត្តចលករហើយតកតងជាមួយនឹងផលិតផលគឺសិស្សអាចបង្កើតសំណេររបាយការណ៍ឬមួយក៏កិច្ចការរបស់គាត់តកតងជាមួយនឹងគម្រោងដែលគាត់ធ្វើចាអញ្ចឹងសម្រាប់ចំណុចទី7តកតងជាមួយនឹងការដាក់បន្ទុកហើយនឹងការវាយតម្លៃប្រភេទនៃការដាក់បន្ទុកត្រូវបានគេបែងចែកទៅជា3ទី1តារាងបញ្ជីត្រួតពិនិត្យទី2តកតងជាមួយនឹងមាត្រដ្ឋានវាយតម្លៃទី3តកតងនឹងនីតិសម្បត្តិអញ្ចឹងនីតិសម្បត្តិហ្នឹងគេបែងចែកជា2ទៀតនីតិសម្បត្តិវាយតម្លៃទស្សនវិជ្ជារួមនិងនីតិសម្បត្តិវាយតម្លៃផ្នែកលម្អិតបត់វាតម្លៃផ្នែកលម្អិតចាអញ្ចឹងសម្រាប់តារាងបញ្ជីត្រួតពិនិត្យសម្រាប់វាតម្លៃបទបង្ហាញទី1តកតងនឹងប្រធានបទដែលបានស្រាវជ្រាវយ៉ាងទូលំទូលាយតកតងជាមួយនឹងសេចក្តីផ្ដើមដែលមានសារៈសំខាន់អក្សរពុម្ពងាយស្រួលអានការប្រើប្រាស់អក្សរត្រេតក៏ដូចជា slide ផ្ទៃពណ៌ដើម្បីបង្កើនភាពទាក់ទាញមាន graphic មានចលនា graphic នេះវាមានទំហំសមល្មមហើយចំនួន slideដែលត្រូវបានបង្ហាញវាសមស្របជាមួយនឹងពេលវេលាដែលគេបានឲ្យកំណត់មកដែរចាសម្រាប់តារាងបញ្ជីបន្ទុកវិញគឺជាបញ្ជីនៃការចុះលក្ខណៈវិនិច្ឆ័យឬដោយផ្នែកហើយអ្នកនឹងត្រួតពិនិត្យថាតើលក្ខណៈវិនិច្ឆ័យឬផ្នែកណាមួយដែលត្រូវបានបំពេញឬបង្ហាញវាជាប្រភេទនៃការសម្រេចចិត្តបាទចាស់ឬក៏ទេចាហើយសម្រាប់ checklist វិញគឺវាល្អបំផុតសម្រាប់ការវាយតម្លៃលំដាប់លំដោយនៃជំហានដែលគេត្រូវឲ្យធ្វើចាមាត្រដ្ឋាននៃការវាយតម្លៃហ្នឹងគឺតាក់ទងជាមួយនឹងមាត្រដ្ឋានបែបគុណភាពដែលក្នុងនោះមានតិចតួចមិនដែលពេញលេញឬមួយក៏សមស្របមិនពេញលេញហើយដោយផ្នែកដោយកម្រឬមួយក៏ស្ទើរតែពេញលេញផងដែរចាអញ្ចឹងមាត្រដ្ឋាននៃការវាយតម្លៃហ្នឹងគេមានចំនួន5នៃទី1តាក់ទងជាមួយនឹងការយល់ដឹងមិនពេញលេញទី5ការយល់ដឹងពេញលេញហើយនឹងតកតងជាមួយនឹងការរួមបញ្ចូលគុណភាពហើយនឹងលេខបរិមាណប្រធានបទនៃការស្រាវជ្រាវនឹងអនុវត្តឲ្យសិស្សផ្អែកទៅលើការដោះស្រាយបញ្ហាដោយការបង្កើននៃការចូលរួមនៅក្នុងថ្នាក់រៀននិងបំណិនសហការបុគ្គលរបស់គរុនិស្សិតចា៎ហើយវាតម្លៃស្វ័យវាតម្លៃនៃការប្រើប្រាស់បំណិនសហការនឹងគឺគេចំណាំទី1គឺគេអត់យល់ស្របតទៅសទី2មិនយល់ស្របទី3គេមិនអាចសម្រេចចិត្តបានទី4ស្រកយល់ស្របហើយនឹងទី5គឺយល់ស្របទាំងស្រុងចា៎
ហើយក្នុងនោះដែលគេរួមបញ្ចូលជាមួយនឹងអក្សរឬមួយក៏គុណភាពហ្នឹងទីមួយអន្តរកម្មមូលដ្ឋានកូនសិស្សគាត់ចូលចិត្តឬមួយក៏គាត់គោរពគ្នាឬមួយភាពចុះចម្រុងគ្នាជួយបង្វឹកសមាជិកនៅក្នុងក្រុមការបំពេញតួនាទីចាត់តាំងដោយក្រុមនីមួយៗចាអញ្ចឹងសម្រាប់ចំណុចទី8តកតងជាមួយនឹងនីតិបទប្រភេទនីតិបទនិងសារៈសំខាន់អញ្ចឹងនីតិបទគឺជាវិធីសាមញ្ញនិងមានប្រសិទ្ធភាពបំផុតក្នុងការវាយតម្លៃដាក់ពិន្ទុលើការសម្ដែងវាណែនាំវិជាការណែនាំដែលដាក់ពិន្ទុដែលមានមាត្រដ្ឋានដែលបង្ហាញពីកម្រិតផ្សេងៗនៃសមត្ថភាពមាត្រដ្ឋាននេះត្រូវបានប្រើជាមួយនឹងលក្ខណៈវិនិច្ឆ័យដើម្បីបង្ហាញតារាងមួយដែលមានផ្នែកពីរគឺផ្នែកលក្ខណៈវិនិច្ឆ័យនៅម្ខាងនិងពិន្ទុនៅម្ខាងទៀតលក្ខណៈវិនិច្ឆ័យគេរៀបវាតាមលំដាប់លំដោយផងដែរចានីតិបទហ្នឹងគេបែងចែកវាជាពីរប្រភេទទី1នីតិបទវាតម្លៃទស្សនវិជ្ជារួមនិងនីតិបទវាតម្លៃផ្នែកលម្អិតចាតកតងជាមួយនឹងនីតិបទទម្រង់នីតិបទវាតម្លៃរួមតកតងជាមួយនឹងការពិពណ៌នាសម្រាប់គេមាន5ពិន្ទុពី0ទៅដល់5ពិន្ទុអញ្ចឹងបើសិនជា0គឺมันមានចម្លើយឬมันមានបំណងធ្វើកិច្ចការទី1តកតងជាមួយនឹងมันយល់ដឹងពីបញ្ហាពិន្ទុទី2បង្ហាញពីការយល់ដឹងតិចតួចពិន្ទុទី3បង្ហាញពីការយល់ដឹងផ្នែកខ្លះៗនៃបញ្ហាចំណុចទី4គឺបង្ហាញពីការយល់ដឹងពីបញ្ហាហើយនិងពិន្ទុ5គឺបង្ហាញពីការយល់ដឹងបញ្ហាបានពេញលេញចាអញ្ចឹងសារៈសំខាន់នៃនីតិបទទី1គឺវាមានតារាងផ្ដល់ការវាយតម្លៃយ៉ាងជាក់លាក់នៅលក្ខណៈសម្រាប់កម្រិតការអនុវត្តនីមួយៗដែលសិស្សនិងគ្រូគួរតែផ្អែកលើការវិនិច្ឆ័យរបស់ពួកគេតារាងផ្ដល់ពិន្ទុទៅបានផ្ដល់វិសិទ្ធច្បាស់លាស់អំពីរបៀបដែលពួកគេបានអនុវត្តនិងអ្វីដែលគេត្រូវការដើម្បីសម្រេចនាពេលអនាគតនិងដើម្បីឲ្យដំណើរការរបស់ពួកគេកាន់តែប្រសើរឡើងចាចំណុចទី9តកតងជាមួយនឹងសំណុំពរមួយចំនួនក្នុងការបង្កើតនីតិបទអញ្ចឹងនីតិបទល្អបំផុតនៅពេលដែលយើងរួមបញ្ចូលដំណើរការ2ឬ3បញ្ចូលគ្នាវាមានប្រយោជន៍ក្នុងការចាប់ផ្ដើមដោយបង្ហាញពីរបៀបកំណត់វិន័យនិងការអនុវត្តក្នុងកម្រិតផ្សេងៗគ្នាត្រូវប្រកាសថាលក្ខណៈវិនិច្ឆ័យវាផ្ដោតទៅលើលក្ខណៈសំខាន់នៃការអនុវត្តគូផ្គងប្រភេទផ្សេងគ្នានៃការវាយតម្លៃជាមួយនឹងគោលបំណងនៃការវាយតម្លៃការពិពណ៌នាពីលក្ខណៈវិនិច្ឆ័យដែលអាចសង្កេតបានដោយផ្ទាល់ហើយក្នុងនោះដែរគឺលក្ខណៈវិនិច្ឆ័យត្រូវបានសរសេរដូចនេះឪពុកម្ដាយឬក៏អ្នកផ្សេងទៀតគឺអាចយល់ពីវាចរិតលក្ខណៈនិងលក្ខណៈពិសេសដែលប្រើក្នុងមាត្រដ្ឋានត្រូវបានកំណត់ច្បាស់លាស់មានវិធានការសមស្របដើម្បីកាត់បន្ថយកំហុសក្នុងការដាក់ពិន្ទុហើយប្រព័ន្ធដាក់ពិន្ទុគឺអាចនឹងធ្វើទៅបានចា៎នេះគឺជាមេរៀនដែលនាងខ្ញុំបានសង្ខេបសូមអរគុណលោកគ្រូ